ើរងអ្នកកើតមានពុតសម្រាប់អ្នកកើតថ្ងៃពុតក៏សក់ញាតអត់សូវមានញាតក្របរតែមានពុតហើយមនុស្សនឹងច្រើនតែចាំមើលមានស្ថានភាពមុននឹងធ្វើអីអត់គិតមុខគិតក្រោយទេអត់សូវគិតមុខគិតក្រោយបាត់ធ្វើអីចឹងគាត់អត់ប្រយ័ត្នប្រយែងនិយាយទៅហ្នឹងមនុស្សថ្ងៃពុទ្ធនេះបើសិនជាបើយើងនិយាយថាបើប្រកបបួសវិញណាក្រែងលោមមានគេគោរពមានគេស្ពះមានគេចូលចិត្តបើថាបើនៅជាកខ្វះចេះអត់ទេគឺចូលចិត្តគាត់ធ្វើរឿងទៅចិត្តធ្វើរឿងខុសដើរលេងស៊ីអីចឹងទៅហើយគាត់ច្រើនតែមានរឿងរសារគាត់នឹងជាតែទុកចិត្តអ្នកដតីតែគាត់ពឹងអ្នកដតីច្រើនគឺរឿងទុកតំនឹងវាដកឲ្យគាត់រសារគាត់មិនទុកចិត្តខ្លួនឯងរឿងច្រើននឹងរសារកើតពីអ្នកដតីមនុស្សកើតថ្ងៃពុទ្ធនេះ